ណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះព្រះធេរានុត្រៈគ្រប់អង្គសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានក៏ដូចនឹងការស្ដាប់នៅក្នុងវេលាគ្រាវកាសនេះខ្ញុំបកណាអាត្មភាពនឹងបានឱកាសដើម្បីលើកយកនៅចំណុចខ្លះៗជាពិសេសគឺអង្គនៃការប្រគេនដែលពុទ្ធបរិស័ទយើងទាំងបងប្អូនប្រុសស្រីជាពិសេសគឺរដូវបងរដូវកាន់បិណ្ឌនឹងឬក៏រដូវភ្ជុំបិណ្ឌឥឡូវនេះចូលដល់ភ្ជុំបិណ្ឌហើយប៉ុន្តែអាត្មាភាពនៅនឹកឃើញចាប់អារម្មណ៍ត្រង់ថាបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់គាត់អញ្ជើញមកវត្តច្រើនបងនឹងជាពិសេសក្មេងក្មេងឥឡូវបងក្មេងក្មេងហ្នឹងគាត់មកវត្តច្រើនហ្នឹងហើយហើយមកវត្តហ្នឹងគឺគាត់មកបំពេញបុណ្យពេញកុសលហ្នឹងហើយឃើញថាល្អបងហ្នឹងហើយដែលគាត់មកកាន់វត្តអារាមដែលមានការសប្បាយរីករាយជាមួយមិត្តភ័ក្តិឬក៏ជាមួយអីគ្នាអញ្ចឹងទៅគាត់ប្រមូលគ្នាមកហ្នឹងហើយឃើញច្រើនសត្វតែបងប្អូនក្មេងក្មេងយុវជនយុវនារីឬក៏សិស្សសាលាដែលគាត់បានទំនេរពីការសិក្សាហើយក៏ជារដូវបន់ទៀនជាពិសេសពុកម្ដាយហ្នឹងក៏បណ្ដោយឲ្យកូនហ្នឹងមកធ្វើបន់ហ្នឹងហើយតាមវត្តតាមអារាមពួកក្មេងក្មេងខ្លះទៅក៏មានចាស់ចាស់គាត់នាំកូនគាត់មកអីចឹងទៅប៉ុន្តែមានភាគច្រើនគឺក្មេងច្រើនជាងបងប៉ុន្តែនៅឃើញចំណុចខ្លះគាត់ចេះប្រគេនលោកចំណុចខ្លះទៀតគាត់អត់ចេះប្រគេនលោកទេអញ្ចឹងណាបងហ្នឹងហើយហើយគាត់មកទៅគាត់ប្រគេនលោកជួនកាលហ្នឹងលោវិចង្ងាយជួនកាលតទៅប្រាប់ទៅបានគាត់ចេះប្រគេនហ្នឹងហើយអ្នកខ្លះយកមកសាក់ដកនៅឈោតត្រឹងហ្នឹងទៅនឹងអត់ចេះប្រគេនទេដឹងថាមកប្រគេនដែរប៉ុន្តែមិនដឹងជារបៀបនៃការប្រគេនលោកហ្នឹងយ៉ាងណាអានឹងគឺថ្មភាពនឹកឃើញពីរដូវកាលបុណ្យកាន់បិណ្ឌក៏ដូចជាបុណ្យភ្ជុំបិណ្ឌក៏ដូចជាបុណ្យអីផ្សេងផ្សេងដែលបងប្អូនទាំងអស់គាត់មានការចាប់អារម្មណ៍ក្នុងការធ្វើបុណ្យហើយក៏ប៉ុន្តែចង់លើកយកអំពីចំណុចខ្លះទៀតដែលពុទ្ធបរិស័ទក៏ដូចជាបងប្អូនទាំងអស់ដើម្បីយើងរៀនតាមកពិតកិច្ចដែលយើងធ្វើបុណ្យកាលណាបើយើងឆ្លាតយើងក៏បានបន់ច្រើនរីឯប្រសង់ក៏លោកឆាន់ចង្ហាន់ទៅវាស្រួលមែនថាស្រួលមិនទេគឺចង់និយាយថាលោកឆាន់បើតាក់ទងពីព្រះភិក្ខុសង្ឃកាលណាបើយើងប្រគេនមិនត្រឹមត្រូវទៅតាមអង្គទេវាប្រព្រឹត្តទៅជាអាបត្តិណានឹងឆាន់ចង្ហាន់ពុទ្ធបរិស័ទបងប្អូនយើងប្រគេនហ្នឹងណាហើយចំពោះសាមណេរបើពុទ្ធបរិស័ទយកមកប្រគេនហើយប៉ុន្តែបើយើងមិនបានចូលទៅក្នុងហត្ថបាសក្តីឬក៏ថាប្រាប់លោកថាខ្ញុំកណាមានចង្ហាន់ហ្នឹងហើយអញ្ចឹងសូមលោកម្ចាស់មួនឆាន់ចុះហ្នឹងហើយឲ្យតែពុទ្ធបរិស័ទប្រគេនដែលវត្ថុគេឲ្យហើយគឺលោកឆាន់បានហើយវាខុសគ្នាអំពីភិក្ខុហ្នឹងហើយភិក្ខុតល់តែមានអង្គនៃការប្រគេនអញ្ចឹងណាបើសាមណេរបើពុទ្ធបរិស័ទប្រគេនហើយលោកអត់លួចទេណាព្រោះពុទ្ធបរិស័ទបានប្រាប់ចង្ហាន់ឬក៏បង្អែមដែលខ្ញុំកណាយកមកប្រគេននោះម្ចាស់អាហ្នឹងគឺថាលោកឆាន់បានហើយសាមណេរ
លោកអាចយកលោកអាចយកទុកដាក់បានដោយសារពុទ្ធបរិស័ទនឹងយកមកហើយក៏ប៉ុន្តែបើយើងចូលប្រគេនលោកទៀតក៏ល្អដែរព្រោះវាចូលក្នុងការធ្វើទាននឹងគឺដោយដៃខ្លួនឯងដោយសេចក្តីគោរពនឹងវាបានបន់ច្រើនដែរវាបានបន់មកកម្រិតទៀតត្រង់ថាយើងធ្វើបន់ដោយសេចក្តីគោរពជាមួយសាមណេរប៉ុន្តែសាមណេរលោកអាចឆានបានបើពុទ្ធបរិស័ទប្រាប់ថាចង្ហាន់នេះខ្ញុំកណាយកមកទុកសម្រាប់លោកម្ចាស់នឹងសូមលោកម្ចាស់និមន្តឆាន់លោកអាចឆានបានហើយបាច់ចាំប្រគេនក៏បានដែរព្រោះលោកអាចទុកដាក់បានលោកអាចឆានអីចង្ហាន់ខ្លួនឯងបានហើយក៏ប៉ុន្តែភិក្ខុតលតែពុទ្ធបរិស័ទហ្នឹងត្រូវប្រគេនឲ្យបានល្អដែរនឹងមិនមែនចេះតែឆានទេញាតិញោមពុទ្ធបរិស័ទត្រូវដឹងអង្គនៃការប្រគេនហ្នឹងមាន5យ៉ាងគឺថាទី1វត្ថុដែលមជ្ឈមបុរសនឹងគឺថាបុរសយ៉ាងកដាលហ្នឹងកម្លាំងកដាលហ្នឹងអាចលើកបានហ្នឹងហើយមានន័យថាបុរសមិនមែនចាំតែសម័យពុទ្ធកាលទេយើងសម័យឥឡូវអ្នកខ្លះទៅលើកដែលមជ្ឈមបុរសហ្នឹងអាចលើកបានដល់50 60គីឡូឯណោះគាត់លើករួចហ្នឹងគឺសំដៅទៅលើបុរសដែលមានកម្លាំងបុរសកម្ដាលហ្នឹងអាចលើករួចហ្នឹងហើយអញ្ចឹងគឺបានប្រគេនលោកហ្នឹងគឺល្អហើយបងហ្នឹងហើយហើយសួរទៀតតើចុះបើសិនណាជាសាមណេរឬក៏ឧបាសកឧបាសិកាចាស់ចាស់ហើយទៅសាមណេរទូចអីលើកអត់រួចផងហើយតើតើមជ្ឈមបរោះលើករួចបានបានអញ្ចឹងវាមិនខុសហើយទេហ្នឹងហើយដូចជាសាមណេរទូចទូចលោកសែងដែរបើទូចទូចអាហ្នឹងបានអត់បានពីព្រោះឲ្យតែមជ្ឈមបរោះអាចលើករួចចង្ហាន់ឬក៏របស់របរដែលលោកឆាន់បានហ្នឹងគឺបានហើយអត់អីទេណាញាតិញោមពុទ្ធបរិស័ទហើយអត់មែនចាំសម័យព្រះទេសម័យយើងនេះឲ្យតែបរោះមានកម្លាំងយ៉ាងកណ្ដាលអាចលើករួចអាហ្នឹងគឺលោកអាចប្រគេនបានអាហ្នឹងគឺអង្គទី1ហ្នឹងគេថាវត្ថុឬក៏របស់របរដែលឆាន់បានហ្នឹងនឹងយកមកប្រគេនលោកហ្នឹងគឺបរោះយ៉ាងកណ្ដាលនឹងល្មមអាចលើកបានណាបងនឹងអាចលើកបានអញ្ចឹងគឺត្រូវអង្គទី1ដែលលើកមកឲ្យបងនឹងសម្រាប់យើងបានពិចារណាគឺមជ្ឈមបរោះលើករួចហើយទី2នឹងអ្នកប្រគេនហ្នឹងគឺថាស្ថិតនៅក្នុងហត្ថបាសអ្នកប្រគេនណានៅក្នុងហត្ថបាសហ្នឹងគឺចូលមកយើងឲ្យត្រូវហត្ថបាសគឺពីរហត្ថមួយចំអាមហ្នឹងហើយដែលយើងលើកណាហ្នឹងហើយបើគេនេះគេច្រើនតែលើកយកម៉ែត្រហ្នឹងហើយប៉ុន្តែបើយើងរាប់ហត្ថក៏បានម៉ែត្រក៏បានដែរហ្នឹងហើយពីរហត្ថមួយចំអាមគិតជាម៉ែត្រទៅញាតិញោមដឹងហើយណាប៉ុន្តែចង់និយាយថាយើងរាប់អំពីលោកកងមកមកហាត់មកហើយវាស់ពីជង្គង់លោកទៀតមកហាត់ទៅហើយវាស់មកអាមទៅយើងមើលទៅប៉ុណ្ណឹងល្មមបងត្រូវហត្ថបាសអញ្ចឹងគឺយើងយកមកប្រគេនលោកបានហើយនៅយើងនៅក្នុងហត្ថបាសហ្នឹងហើយពុទ្ធបរិស័ទមិនត្រូវឆ្ងាយពីហត្ថបាសទេកាលណាបើឆ្ងាយអានឹងអត់បានទេលោកចេះតែទទួលទៅអត់បានទេហើយឆាន់ទៅគឺប្រព្រឹត្តទៅជាបាត់ណែអញ្ចឹងគឺសំខាន់ណាស់ហើយដូចពុទ្ធបរិស័ទខ្លះទៀតដូចគាត់សួរទៀតថាចោះកណាត់ដូចថាកណាត់ជូតមាត់ឬក៏ឈើស្ទុនឬក៏ទឹកអីនោះយ៉ាងម៉េចដែរប្រគេនបានអត់ដូចជាឈើស្ទុនឬក៏កណាត់ជូតមាត់អីនោះមិនអីទេបងហ្នឹងហើយឈើស្ទុនឬក៏ថាយើងថ្ងៃឥឡូវនេះគេឡើងមានឈើស្ទុនណាស់ណាហ្នឹងហើយមានតែច្រាស់ដុសថ្មិញណាថ្នាំដុសថ្មិញ
ប៉ុន្តែចង់និយាយថាពីសម័យមុនមានឈើស្ទុនឈើអីចឹងណាបងហើយទឹកហ្នឹងគឺថាទឹកដែលស្អាតថ្លាល្អហើយមិនប្រកេនក៏បានដែរប៉ុន្តែយើងទិញមកហើយយើងប្រកេនឲ្យល្អទៅក៏បានដែរប៉ុន្តែมันជាប្រមាណនេះវាមិនសំខាន់ទេសំខាន់គឺរបស់ដែលលេបរួចបងហ្នឹងហើយដូចជាចង្ហាន់បាយចង្ហាន់អីណាដែលលោកឆាន់ទៅលេបបានណាហ្នឹងហើយបង្អែមចង្អាបអីហ្នឹងលោកឆាន់ទៅចូលបានហ្នឹងយើងត្រូវតែប្រកេនហ្នឹងហើយអញ្ចឹងណាបងដូចជាកណ្ដាស់ជូតមាត់ជូតអីវាយើងប្រកេនក៏ប្រកេនទៅប៉ុន្តែឲ្យសំខាន់គឺអត់សំខាន់ទេពីព្រោះលោកអត់អាចលេបចូលទៅក្នុងពោះបានទេហ្នឹងយើងនិយាយចឹងគាត់ណាបងហ្នឹងហើយអត់អីទេហ្នឹងគឺយើងចូលឲ្យត្រូវហត្ថបាសពីហត្ថមួយចំអាមថាកឹកពីលោកពីជង្គង់លោកមកហើយយើងរស់មកហត្ថទៅហើយមកចាមទៅគួយមកដំមហ្នឹងអាហ្នឹងគឺជារបៀបនៃការប្រគេនដែលចូលទៅក្នុងហត្ថបាសដល់ពេលទី3គឺថាប្រគេនបង្អោនណាបង្អោនចូលមកបង្អោនខ្លួនចូលមកមានន័យថារបស់របរវត្ថុអីហ្នឹងយើងបង្អោនលើកមកដើម្បីប្រគេនលោកហ្នឹងហើយណាប្រគេនលោកដោយវត្ថុដែលយើងបានយកមកហ្នឹងយើងបង្អោនប្រគេនចូលមកដើម្បីប្រគេនលោកអាហ្នឹងគឺជាអង្គទី3ដល់អង្គទី4ទេវតាក្តីមនុស្សក្តីសត្វទេរឆានក្តីប្រគេនបានហ្នឹងហើយណាមនុស្សក្តីទេវតាក្តីសត្វទេរឆានក៏អាចប្រគេនបានដែរញាតិញោមពុទ្ធបរិស័ទប្រកាសជាឆ្ងល់សត្វទេរឆានប្រគេនមិនទៅតែយើងវាពិបាកដែរណាញាតិញោមសម័យឥឡូវសត្វតិចេះហីទៅក្រាន់តែពេលសោះសត្វវាអត់ចេះទេតែឲ្យតែវាមានចិត្តបង្អោនប្រគេនលោកអាចទទួលបានផងទេវតាក្តីនឹងឲ្យពេលខ្លះត្រៃលោទេវតាអីមានឫទ្ធិមានអំណាចឲ្យអាចមកប្រគេនលោកបានណាហ្នឹងបានតើផងហ្នឹងហើយមនុស្សទេវតាអញ្ចឹងគឺថាมันពិបាកឆ្ងល់ញាតិញោមពុទ្ធបរិស័ទយើងអាចសិក្សាបាននឹងមនុស្សក្តីទេវតាក្តីចូលប្រគេនដល់ពេលទី5ភិក្ខុណាណាទទួលវត្ថុនោះណាដោយកាយក្តីដោយវត្ថុដែលជាប់នឹងកាយក្តីនឹងគឺលោកអាចទទួលបានហើយវត្ថុដែលជាប់នឹងដោយនឹងឯងគេថាទៅវត្ថុនោះដោយកាយក្តីដោយវត្ថុដែលជាប់នឹងកាយក្តីដូចជាពុទ្ធបរិស័ទខ្លះគាត់យកស្រៈឬក៏យកចង្ហាន់មកជុំកាលវាពិបាកក្នុងការទទួលអញ្ចឹងឬក៏ប្រគេនទៅវាពិបាកអញ្ចឹងគាត់អាចដាក់កសែងឬក៏អីអញ្ចឹងទៅប៉ុន្តែនៅក្នុងហត្ថបាសណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយបើថាយើងដាក់ស្រាក់មកវាច្រើនអញ្ចឹងដាក់កសែងនឹងតមកឲ្យលោកទទួលចុងកសែងហើយញាតិញោមពុទ្ធបរិស័ទនៅក្នុងហត្ថបាសប៉ុន្តែជាប់គ្នាទាំងអស់ចង់និយាយថាវត្ថុដែលជាប់គ្នាហ្នឹងគឺអាចប្រគេនបានហ្នឹងហើយអាហ្នឹងគឺថាវត្ថុដែលជាប់ដោយកាយហ្នឹងហើយក៏លោកអាចទទួលបានដែរអញ្ចឹងគឺថាដោយកាយក្តីវត្ថុដែលជាប់ដោយកាយក្តីមានន័យថាកាយរបស់លោកបើពុទ្ធបរិស័ទចុងកាលយកមកគឺរញជាប់ដូចថាលោកកងញាតិញោមពុទ្ធបរិស័ទឃើញលោកសង្ឃអីចឹងណាតែលោកនៅដឹងដូចថាអង្គខ្លះមានអាពាធអីចឹងដែរញាតិញោមពុទ្ធបរិស័ទតែអង្គខ្លះលោកសង្ឃប៉ុន្តែលោកដឹងដល់ពុទ្ធបរិស័ទនឹងយកមកប្រគេនលោកតែនៅក្នុងហត្ថបាសដូចថាដាក់ទៅហ្នឹងហើយស្រៈហ្នឹងចុងជើងលោកហ្នឹងគឺដាក់ឲ្យជាប់នឹងចុងជើងលោកទៅប៉ះលោកទៅអាហ្នឹងគឺជាប់ដោយកាយវាអត់មានវត្ថុអីដែលត្រូវអមជាមួយហ្នឹងអាចប្រគេនបានទេព្រោះទៅលោកបីជាលោកនេះដែរប៉ុន្តែយើងត្រូវនៅក្នុងហត្ថបាសហ្នឹងណាដូចថា
ដងដងមកធ្លាអញ្ចឹងពុទ្ធបរិស័ទហ្នឹងហើយអ្នកកាប់នោះនៅលើហ្នឹងហើយកាប់ទៅសម្រោតដងមកណាសម្រោតដងមកអញ្ចឹងទៅយើងប្រគេនលោកមិនបើលោកនៅក្រោមអញ្ចឹងពុទ្ធបរិស័ទអ្នកដែលនៅកាប់ដងនៅលើនោះក៏កាប់ទៅប៉ុន្តែសម្រោតមកហ្នឹងវានៅឆ្ងាយអញ្ចឹងតែយើងគួរប្រគេនលោកយ៉ាងម៉េចអញ្ចឹងពុទ្ធបរិស័ទអ្នកនៅក្រោមហ្នឹងយកតែកន្ទុយខ្សែមកប្រគេនលោកមកដងដែលមកធ្លាយហ្នឹងគឺលោកអាចឆាន់បានប៉ុន្តែត្រូវនៅក្នុងហត្ថបាសនឹងសូមជម្រាបអញ្ចឹងពុទ្ធបរិស័ទហ្នឹងយើងនៅក្នុងហត្ថបាសហើយយើងយកតែខ្សែហ្នឹងកន្ទុយខ្សែដែលសម្រោតដងមកហ្នឹងតែដងដែលមកធ្លាយហ្នឹងមកគឺលោកអាចឆាន់បានអានឹងមានលក្ខណៈចឹងដែរញោមពុទ្ធបរិស័ទចឹងយើងសិក្សាទាំងអស់គ្នាព្រោះអាត្មាភាពក្រាន់តែនឹកឃើញពីបងប្អូនដែលមានសេចក្តីជ្រះថ្លាក្នុងការធ្វើបុណ្យធ្វើកុសលមកវត្តមរាមជាពិសេសក្មេងៗដែលគាត់មកហ្នឹងគឺមកកាន់វត្តអារាមបងចឹងគឺគាត់អត់ដឹងឯងចុងការតាមគ្នាឲ្យល្អប៉ុន្តែបើយើងជាពិសេសចាស់ចាស់ឬក៏ប្រសង់ជួយបញ្យលប្រាប់គាត់បន្ថែមឲ្យគាត់ដឹងអំពីអង្គនៃការប្រគេនលោកទៅប្រាប់គាត់ទៅណាឲ្យគាត់ចូលទៅហ្នឹងឯងហើយលើកយកវត្ថុណាដែលវត្ថុដែលបរោះកណ្ដាលលើករួចណែគុំវត្ថុបើលើសពីហ្នឹងគឺថាសែងទៅអត់បានយកទៅប្រគេនណាតែបើបរោះកណ្ដាលលើករួចបរោះយើងវ័យកណ្ដាលដែលសម្ងៃអាចលើកបាន50គីឡូអីហ្នឹងអាហ្នឹងគឺ60គីឡូហ្នឹងអាចបានមានអ្នកលើករួចហ្នឹងហើយហើយបើយើងនិយាយពីលើកអញ្ចឹងគឺចូលនៅក្នុងហត្ថបាសណាចូលមកដល់ការបង្កេនប្រអោនប្រកេនលោកអញ្ចឹងទៅហ្នឹងហើយអាហ្នឹងគឺអាចត្រឹមត្រូវហ្នឹងវាត្រឹមត្រូវហើយយើងមិនអាចគឺត្រឹមត្រូវតាមអង្គនៃការប្រកេនអញ្ចឹងពុទ្ធបរិស័ទយើងត្រូវរៀនទាំងអស់គ្នាទៅបងហ្នឹងហើយជាពិសេសបងប្អូនប៉ុន្តែស្មារតីភាពចង់ជម្រាបដែរពុទ្ធបរិស័ទអញ្ជើញមកហ្នឹងគឺយើងរៀបអឺនឹងគឺយើងប្រគេនចូលមកដោយគោរពថ្វាយបង្គំលោកហើយយើងចូលនៅក្នុងហត្ថបាសនឹងហើយប្រគេនទៅហើយបើរបស់របរច្រើនដូចថាវាឆ្ងាយចេញពីហត្ថបាសយើងញាតិញោមប្រគេនមកវគ្គអញ្ចឹងទៅញោមក្រោយទៀតចូលមកវគ្គទៀតមកកុំឲ្យប្រជាតិគ្នាវាខុសហត្ថបាសលោកអញ្ចឹងណាបងនឹងយើងជួយសមួលគ្នាអានឹងដូចជារដូវបន់កាន់បន់ភ្ជុំបន់នេះញាតិញោមពុទ្ធបរិស័ទគាត់ជើញមកមានរបស់របរច្រើនអញ្ចឹងទៅគាត់ប្រគេនហ្នឹងគឺវាពិបាកដូចចង្ហាន់វ័នចោលនេះឆ្ងាយព្រោះចង្ការលោមកវាខុសហត្ថបាសបើត្រូវហត្ថបាសអត់អីទេនឹងលើកបង្ហើបតិចមកឬក៏ថាអ្នកខ្លះថាតលើកបង្ហើបមកប្រហែលយើងលើកមកខ្ពស់មកហើយឆ្មារត់ទៅវាផត់ហ្នឹងហើយអាហ្នឹងគឺចាស់ប៉ុន្តែបើនិយាយតាមវិន័យគឺឲ្យតែយើងលើកមិនថាដល់ត្រឹមតែថាឆ្មាលើករួចយើងអាចបង្ហើបអាចបង្អោននៅវត្ថុហ្នឹងហើយអត់ដូចជាសាមណេរអីលោកនៅក្នុងនេះលោកថាលើកអត់រួចទេអញ្ចឹងលោកអាចរុញបានតែព្រោះលើកអត់រួចហ្នឹងហើយតែរុញនឹងក្នុងហត្ថបាសណាប៉ុន្តែមិនមែនរុញដោយខ្វះការគោរពទេយើងគោរពបង្អោនដោយការគោរពអញ្ចឹងអាហ្នឹងគឺប្រព្រឹត្តទៅនៅក្នុងប្រកបទៅដោយអង្គទាំង5ហ្នឹងហើយបងហ្នឹងហើយគឺពុទ្ធបរិស័ទយើងរៀនទាំងអស់គ្នាទៅហើយសំសិក្សាស្ដាប់បន្តទៅទៀតបងប្រែនលោកអាត្មាភាពបកស្រាយតកតងពីអង្គនៃការប្រគេននេះទៅក្រែងលោកបើខុសអីចឹងទៅអានឹងសុំពុទ្ធបរិស័ទនឹងសិក្សាបន្ថែមទៀតប៉ុន្តែជាពិសេសគឺយើងត្រូវឲ្យដឹងទៅព្រោះទី1យើងយកវត្ថុមកប្រគេនហើយយើងថាត់នៅក្នុងហត្ថបាសហ្នឹងហើយពីរហត្ថមួយចំអាមណាមើលសំរុំយើងប្រគេនតែម្ដងញាតិញោមពុទ្ធបរិស័ទណា
នឹងអាហ្នឹងគឺអាត្មាភាពសូមជម្រាបប៉ុណ្ណឹងបងហើយសូមបានលើកយកមកបានចែកជូនដល់បងប្អូនយើងអ្នកស្ដាប់បានសិក្សាបានចេះដឹងអំពីការប្រគេនលោកបងអញ្ចឹងសូមបញ្ចប់ប៉ុណ្ណឹងណាសូមអនុមោទនា